បាទសូមគោរពសួស្តីដល់បងប្អូនទាំងអស់ដែលកំពុងតាមដានទស្សនាវីដេអូមួយនេះអញ្ចឹងថ្ងៃនេះខ្ញុំមានវីដេអូខ្លីមួយទៀតទាក់ទងជាមួយនឹងរបៀបក្នុងការមើលពីភាគរយថ្មរបស់កុំព្យូទ័រ MacBook។ ជាទូទៅបងប្អូននៅពេលដែលទិញទូរស័ព្ទគឺយើងតែងតែ check មើលទៅលើភាគរយថ្មមែនទេបងប្អូនគឺ health របស់ថ្មបាទរបស់ battery ហ្នឹងនៅលើ iPhone។ ថ្ងៃនេះខ្ញុំបង្ហាញនៅលើ MacBook។ អញ្ចឹងដើម្បីអាចមើលអំពីភាគរយថ្មរបស់ MacBook បងប្អូនចូលមកកាន់ browser មកបន្តមកទៀតបងប្អូនវាយពាក្យថា battery បាទ coconut បាទអញ្ចឹងបងប្អូនចុចទៅលើនឹងមួយមក website ហ្នឹងបាទចូលមកដល់ទីនេះ accept មួយមក agree មួយមកបន្ទាប់មកនេះប៊ូតុង download បងប្អូនចុចប៊ូតុង download មកយកពាក្យ no thank ក្រោមនេះបាទអញ្ចឹងវានឹងធ្វើការ download មកឡើយ OK អញ្ចឹងយកពាក្យ allow OK នេះមកហើយបងប្អូនសូមបញ្ជាក់ផងដែរថាកម្មវិធី battery coconut នេះគឺมันអាចផ្ទៀងផ្ទាត់ត្រឹមត្រូវ100%នោះទេក៏ប៉ុន្តែយ៉ាងណាមិញវាគ្រាន់តែជួយឲ្យយើងអាចមើលភាគរយថ្មក្នុងកាលៈទេសៈណាមួយដែលបងប្អូនធ្វើការទិញកុំព្យូទ័រពីដៃគូបាទ។ OK បងប្អូនអញ្ចឹងនៅពេលដែលចុចបើកវាមកវានឹងលោតពី allow បែបនេះអញ្ចឹងបងប្អូនគ្រាន់តែចុចពី allow មកជាការស្រេចហើយបើបងប្អូនមិនដឹងថា0នៅណាទេដំបូងឡើយនៅពេលដែលយើង download ហើយគឺវាតែងតែចូលមកកន្លែងបងប្អូនមក go មកតបមកកន្លែង download បាទនេះគឺនៅកន្លែង download អញ្ចឹងចុចបើកវាមកគឺវា load ហើយ OK អញ្ចឹងនេះថ្មរបស់ខ្ញុំគឺនៅ80.1បាទហើយឥឡូវនេះថ្មរបស់វាកំពុងតែនៅសល់នេះកំពុងប្រើប្រាស់នេះគឺ15%បាទអញ្ចឹងឥឡូវនេះគឺថ្មដែលយើងកំពុងប្រើប្រាស់ហើយក្រោមនេះគឺភាគរយថ្មដែលនៅសល់គឺ80%អញ្ចឹងអាចទទួលយកបានអញ្ចឹងសម្រាប់បងប្អូនដែលមានបំណងចង់ check មើលទៅលើថ្មរបស់កុំព្យូទ័រប្រភេទ MacBook នៅពេលដែលទិញចូលលក់ចេញគឺសូមមើលទៅលើកម្មវិធីនេះប៉ុន្តែសូមបញ្ជាក់ផងដែរថាកម្មវិធីនេះมันអាចផ្ទៀងផ្ទាត់ត្រឹមត្រូវ100%នោះទេវាតែងតែល្អៀងខ្លះហើយអរគុណបងប្អូនដែលតាមដានទស្សនាបងប្អូនដែលមានបំណងចង់ទិញ MacBook គឺអាចទាក់ទងមកកាន់ All Store Cambodia បានអរគុណ។